បាទជម្រាបសួរបាទវិលមកជួបគ្នាទៀតហើយបាទថ្ងៃនេះជាមួយនឹងព័ត៌មានតារាក៏ដូចជាព័ត៌មានហួសចិត្តបាទថ្ងៃនេះខ្ញុំបាទក៏សូមលើកយកនូវព័ត៌មានតារាពាក់ព័ន្ធនឹងអ្នកនិពន្ធបាទសុកចំណោបាទគឺគាត់ថ្ងៃគាត់ចូលរោងការតែវ៉ានីឡានោះបែរជាបាទមិនដឹងថាបែរជាអីទេបាទហើយចង់ដឹងថាតើព័ត៌មាននេះវាយ៉ាងណានោះសូមតាមដានទាំងអស់គ្នាជាមួយខ្ញុំបាទតោះយើងទៅបាទនៅបារាំងបាទប្រិយមិត្តទស្សនិកជនជាច្រើនបានជ្រាបហើយថាល្ងាចនេះជាវេលាល្អសម្រាប់កវីល្បីឈ្មោះលោកសុកជំនោនិងអនាគតភរិយារុកស្រស់ត្រូវចូលរោងជ័យដើម្បីបញ្ចប់ភាពនៅលាវនិងត្រូវត្រៀមខ្លួនទទួលការស្លានៅថ្ងៃស្អែកនេះបាទនេះហើយគឺជារូបគាត់នៃចូលបាទសំទោសបាទរីឯក្រុមគ្រួសារទាំងសងខាងក៏បានត្រៀមខ្លួនជាស្រេចដើម្បីអបអរពិធីមង្គលការកូនប្រុសស្រីទាំងពីរផងដែរអ្វីដែលចម្លែកនោះថ្ងៃនេះលោកសុកជំនោត្រូវចូលរោងការតែបើក្រឡេកទៅមើលកញ្ញាវ៉ានីឡាដែលត្រូវជាប្អូនស្រីសំណាប់ចិត្តវិញបែរជាមានបេសកកម្មនៅឯក្រៅប្រទេសបារាំងបាទនេះបើយោងតាមសំទោសបាទនេះបើយោងតាមសារខ្លីមួយដែលតារាស្រីរូបនេះរូបស្រស់នេះបានបង្ហោះ check in មុននេះនៅលើបណ្ដាញសង្គមយ៉ាងណាមិញគ្រប់គ្នានៅតែសង្ឃឹមថាកញ្ញាសុកចិន្តាហៅវ៉ានីឡានឹងមានវត្តមានក្នុងថ្ងៃមង្គលការរបស់បងប្រុសនៅថ្ងៃស្អែកនេះជាក់ជាមិនខានបាទនេះគឺកញ្ញាវ៉ានីឡាបាទគឺគាត់ check in នៅបារាំងនោះបាទហើយគេសង្ឃឹមថាថ្ងៃស្អែកគឺគាត់នឹងមកតន់នៅថ្ងៃការបងប្រុសបាទនេះគាត់បាទនេះបាទនេះគឺលោកសុកចំណោបាទគាត់ក្រងសំលៀកបំពាក់កូនកំឡោះនិងកូនក្រមុំបាទនេះគាត់បាទមើលរូបលេងលេងបាទនេះបាទហើយព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមនេះបាទសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់ហើយក៏សូមអរគុណសម្រាប់ការ Subscribe Like Comment និង Share ផងដែរបាទហើយសូមជួយ Subscribe អ្នកមួយផងបាទដើម្បីបានព័ត៌មានថ្មីថ្មីក៏ព័ត៌មានល្អល្អពាក់ព័ន្ធនឹងវីដេអូថ្មីថ្មីបាទពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា